អ្នកបាទគឺថាកញ្ញារក្សាហើយមានកិច្ចច្រឹបបាទដោយចៃដន្យចាហើយគាត់គឺថាគាត់ស្វែងរកគូសកមានន័យថាគាត់នៅលីវបាទគាត់នៅលីវទេហើយអញ្ចឹងបងប្អូនអាចដាក់ពាក្យគេហៅថាដណ្ដើមបេះដូងគាត់បានលក្ខន្តិកៈគឺថាអាយុចាប់ពី35ឆ្នាំឡើងបាទឡើងពី35ដល់45ក៏មិនអោយឡើងនឹងទៀតទេអញ្ចឹងបងប្អូនអាចតកតងគាត់អីចឹងទៅហើយគាត់គឺជាតារាចម្រៀងមួយផងដែរបាទដែលគាត់ក្លាហានណាបាទសូមសរសើរមែនទែនសរសើរបងប្អូនស្រីបាទសូមសរសើរដែលបានហ៊ានបញ្ចេញតាមបណ្ដាញសង្គម Facebook បាទហើយគាត់ធម្មតាពេលដែលគាត់គិតថាគាត់ស្អាតក៏ប៉ុន្តែបរិយាចឹងមួយចំនួនតែងតែមិនដឹងអំពីទុកលំបាករបស់ស្រីស្អាតទេបាទដូចអ្នកនិយាយថាអ្នកក្លាហានប៉ុណ្ណាក៏ដោយក៏មិនអាចឆ្លងផុតពីដំណាក់ស្រីស្អាតបានដែរបាទអរគុណជម្រាបសួរម្ដងទៀតបងប្អូនណាចាចាបងបាទអរគុណជួបបងប្អូនឲ្យចៃដន្យស្អាតណាស់បាទតូចមិនតូចធាត់មិនធាត់សំទាំងលើសំទាំងក្រោមហើយចកេះក៏សំនឹងយងកួយដៃតសៃតសងនឹងងងតគៀអង្ងាកត្រង់ណាក៏ល្អទាំងអស់មិនទាស់ទេមកតួស្រីបាទខាងទៀតហើយអរគុណណាស់ជម្រាបសួរបងប្អូនស្រីតាបងប្អូនស្រីឈ្មោះអ្វីដែរបាទបាទទុកឲ្យបងកាន់ក្បាលមីក្រូអត់ទេខ្ញុំធ្លាប់តែខ្ញុំកាន់ខ្លួនឯងទៅពេលបងកាន់ណៅអញ្ចឹងខ្ញុំប្របែកក្តាប់ជាប់អានឹងប៉ិនណាអានឹងកាន់ចេះអានឹងកាន់អញ្ចឹងដូចមិនខ្មិចអត់ទេបងនិយាយថាខ្ញុំធ្លាប់តែនិយាយកាន់ចេះកាន់ខ្លួនឯងទៅពេលបងកាន់ចឹងខ្ញុំកាន់ចេះក្តោបចុះឫស្និតពេលអូចាចឹងបងកាន់ក្រោមខ្ញុំកាន់ក្រោមបាទសុំជួយចានេះខ្ញុំក៏សូមជម្រាបសួរតដល់បងប្អូនទាំងអស់នៅក្នុងប្រទេសចាដូចជានៅបណ្ដាប្រទេសផ្សេងផ្សេងថ្ងៃនេះមាននិស័យល្អមែនទែនថាមកញ៉ាំបាយម្នាក់ឯងចៃដន្យជួបបងបងធឿនចាងវ៉ាងចាងវ៉ាងចាលោកចាងវ៉ាងចាហើយអញ្ចឹងក៏គាត់ថាសម្ដែងសម្ណានញ៉ាំមួយគាត់លេងអីវាសនាល្អគេថាមាននិស័យគង់តែជួបអូនចាអរគុណណាស់ចាអត់ទេគេថាមនុស្សល្អគេថាមនុស្សល្អតែងតែជួបមនុស្សល្អចាហើយខ្ញុំនៅដល់ស៊ីរៀបសោះគ្រាន់តែខ្ញុំមកលេងពេញថ្ងៃនេះឥឡូវជួបគាត់អូរៀបសួរបងស្រីណាចាចាបងចាចាហើយអ្នកស៊ីរៀបនៅខេត្តណាដែរបងស្រីនៅខេត្តស៊ីរៀបហ្មងបងស៊ីរៀបតែម្ដងចាអូបងប្អូនយើងមើលឡើង 2K ចាបាទហើយកពស់1ម៉ែត្រម៉ាកពស់ខ្ញុំ1ម៉ែត្រ62 1ម៉ែត្រ62ចាហើយចុះទំហំតិកៀកប្រហែលដែរតិកៀកមិនដែលបានវាស់ទេបងបាទហើយចុះដើមទ្រូងបងអញ្ចឹងពាក់អាវតណប់លេខប្រហែលដែរបងស្រីអូយសួរត្រង់ខ្ញុំឆ្លើយត្រង់ដែរណាបងបាទសួរ42ហើយឡើយពាក់អាវតណប់លេខប៉ុន្មាន42ហើយបង42ហើយអរគុណណាស់ហើយបងសុំសួរមួយទៀតចុះសម្រាប់ខោលីអូវិញអូនស្លៀកជួយចិត្តអាផ្កាប៉ឬក៏ពណ៌អីជាងគេបងស្រីអត់ដែរស្លៀកផងបងអត់ដែរលីអូទេចាចុះបងអូនអត់ដែរស្លៀកខោលីអូចឹងទៅពេលយើងមកថ្ងៃខែឡុងនិយាយអីយើងធ្វើមិនទៅពេលហ្នឹងចាំគិតទៀតអូយស្អប់នឹងធឿនណាក៏ប្លែងណាចឹងខ្លួនឯងប្រេរហូតហ្មងយើងប្រេរអេកំងសៀមរៀបចាអីអ្នកសិរីខ្លាំងណាបងបាទហើយរកថ្ងៃមានមុខរបរអ្វីដែរបាទអូខ្ញុំលក់កៅអៅទៅជូសក្បាលគីបនៅខេត្តសៀមរាបអូតែកៅអៅទៅជូសទៀតចាលក់ដាច់ទេមុខរបរដាច់បងដាច់កាក់កបទេដាច់ចាកាក់កបចុះបងឆ្ងល់ចុះហេតុអីបានបងអូនមិនស្លៀកខោតំណប់ខោអីចឹងទៅបងអូននិយាយលេងហ្នឹងណាបងស្លៀកតែចាស្លៀកលាក់ពណ៌អីយត់ពណ៌អីចឹងគេអូនចិត្តពណ៌ក្រហមពណ៌ក្រហមហើយបន្តមកពណ៌អីទៅបងទេតែ
ចម្រោះពោហ៎បងមានធ្លាក់អាការៈប៉ប៉ពីមុខទេបងអូហ្នឹងញឹកញាប់ហ៎បាទអរគុណណាស់អើតើបងស្រីមានសង្សារហើយនៅអត់មានអ្នកយកអត់មានអ្នកឆ្លាញ់អត់មានអ្នកឆ្លាញ់ទេចាហើយរូបរាងប៉ុណ្្នឹងដែរថាអត់មានអ្នកឆ្លាញ់ដូចជាបងមិនជឿសោះលោកចាងវាងមិនជឿសោះបងស្រីគេថាចេះពេលខ្លះយើងស្អាតមិនប្រកាសថាមានសង្សារទេត្រូវហ៎ខ្ញុំក៏ស្អាតដែរគេហ៊ានឆ្លាញ់យើងអបរាស់ម្នាក់ទៅម្នាក់គេតែងតែគិតថាអងគាត់ស្អាតអញ្ចឹងប្រហែលជាគាត់មានហីប្រហែលជាគាត់មានសង្សារឬក៏សំណាប់ចិត្តម្ចាស់បេះដូងអីអញ្ចឹងទៅប៉ុន្តែការពិតអត់សោះតែម្ដងអត់មានសង្សារទេចារាល់ថ្ងៃនៅលីវទេចាលីវបាទប៉ុន្តែយើងអាចនិយាយត្រង់បានទេតើបងអូនកន្លងមកធ្លាប់មានសង្សារទេមានតាបងតែបែកគ្នាយូរឆ្នាំចាសង្សារហ្នឹងយើងធ្លាប់ស៊ីជំរៅអីអាចបានខ្លួនបានប្រែស្អប់ថ្ងៃសួរដល់ឡែកច្រើនចេញនេះត្រង់តែម្ដងដើម្បីគិតគណៈអ្នកផ្សេងឆ្លាញ់ប្អូនស្រីទៀតដើម្បីឲ្យគាត់ដឹងអំពីឲ្យអស់ថាបានប្រាប់ទៅតាមបទសម្ភាសលោកចាស់ឡើយតើសង្សារហ្នឹងមានបានខ្លួនបានប្រានអីទេអូនិយាយទៅអាយុយើងប៉ានេះហើយយើងមិនអាចគេចផុតពីរឿងចឹងចឹងទេណាបងប៉ុន្តែយើងមិនអាចឲ្យថាបកស្រាយគ្រប់ជ្រុងជ្រោយចង់និយាយថាឲ្យបកស្រាយអស់គឺយើងបញ្ជាក់ថាអាយុយើងប៉ានេះហើយវាមិនអាចនៅបានកមុំព្រមចាស់អីទៀតបានទេចង់និយាយចឹងណាអូនអស់កមុំហើយចាចាស់ប៉ុណ្្នឹងឯងនៅលឺអិនឲ្យកមុំមិនទៀតបាទអីសុំទោសអាយុប្រហែលដែរបងស្រីខ្ញុំឆ្នាំនេះ36ឆ្នាំ36អូមើលទៅមុខក្មេងណាស្អាតហើយ36ហើយចាបាទប៉ុន្តែអត់តែមានកូនចៅទេយ៉ាងម៉េចដែរចានៅអត់តែមានទេចាហើយរាល់ថ្ងៃនេះបើសិនជាបងប្អូនដែលកំពុងតែទស្សនាការផ្សាយផ្ទាល់រហូតដល់ 3K នេះចាបើគាត់ចង់បានប្អូនស្រីជាគូគាត់ត្រណប់ជីវិតគាត់ចូលចិត្តមនុស្សស្រីដែលអាចនិយាយត្រង់ត្រង់ទៅលើប្អូនអញ្ចឹងតើលក្ខណ្ឌិកៈដែលប្អូនជ្រើសគូសកលនេះចាប់ពីអាយុប្រមាណដែរប្អូនស្រីអឺបើចិត្តខ្ញុំវិញគឺខ្ញុំចូលចិត្តបរោះចាប់ពីវ័យ35រហូតដល់55ខ្ញុំទទួលបេះក្នុងចន្លោះហ្នឹងដោយសារអីបរិះនៅក្នុងវ័យចន្លោះដែលខ្ញុំត្រូវការហ្នឹងគឺពួកគាត់ចេះគិតច្រើនដូចថាចាប់ពី35ទៅបរិះទាំងអស់គឺចេះគិតដូចថាមុននឹងធ្វើអ្វីមួយគឺគាត់ត្រូវការគិតឆ្វេងគិតស្ដាំមុខក្រោយដើម្បីនឹងសម្រេចចិត្តធ្វើអីអញ្ចឹងណាប៉ុន្តែបើយើងឆ្លាញ់បរិះដែលគាត់មានវ័យក្រោម35គឺគាត់ឆេវឆាវគាត់អត់ក៏ចង់យក control អារម្មណ៍ខ្លួនឯងបានអញ្ចឹងយើងពិបាកនឹងជ្រើសរើសយកទទួលយកគាត់ណាអញ្ចឹងប៉ុន្តែឥឡូវនេះខ្ញុំអត់ទាន់ជ្រើសបានមនុស្សដែលខ្ញុំពេញចិត្តទេអញ្ចឹងណាបាទអញ្ចឹងឥឡូវបងប្អូនអ្នកនិយមប្រើប្រាស់នៅបណ្ដាញទំនាក់ទំនងសង្គម Facebook ហ្នឹងលោកកំពុងតែតាមដានថាស្អាតណាស់អញ្ចឹងមានន័យថាអាយុបងប្អូនអាចសុំបញ្ជាក់បន្តិចគឺប្អូនស្រីរក្សាហៅជ្រឹបនេះដែលតកែអោតជុះគិបមានន័យថាគាត់សុំរើសចង់បានគូសកលហ្នឹងគឺចាប់ពីអាយុ35ឆ្នាំរហូតដល់55អញ្ចឹងបើសិនជាបងប្អូនអាយុ18ឬក៏19ឆ្នាំ23 24អីបងប្អូនគួរតែកុំដាក់ពាក្យអីព្រោះគាត់ចង់បានតែចាស់កំណត់តិចព្រោះគាត់ថាក្មេងពេកស្ទាវឆេវឆាវស៊ីជុះដូចចាប់ស្រុកបាទអាហ្នឹងដូចឆាប់ដូចថាឆាប់ទៅបើថាចាស់ចាស់វិញគាត់ភ្ជួរអង្គលវិញមួយដងមួយមកនឹងឃើញតាអាយុគំថាតាឃើញតាញឹមគំថាតាយំបាទហើយចុះលក្ខណ្ឌនៃកបែបណាដែលអាចបរោះដែលជាគូតំណប់ចិត្តតែគាត់ជាមន្ត្រីរាជការឬក៏គាត់ជាអាជីវករឬគាត់ជាអតច្រឹកយ៉ាងម៉េចដែរកម្រិតបទពិសោធន៍បាទសូមកាន់បានមីក្រូសូមជើញបងស្រីចាចំណាយចិត្តរបស់ខ្ញុំនិយាយចេញពីចិត្តហ្មងខ្ញុំជាចិត្តបរោះបែបអ្នកធ្វើការអ្នកធ្វើការបៀបមន្ត្រីរាជការនិយាយទៅខ្ញុំស្រឡាញ់មន្ត្រីរាជការបាទបើខាងក្រុមហ៊ុននេះខ្ញុំអត់សូវទេថាខ្ញុំអត់សូវ
ត្រូវចិត្តខ្ញុំណាខ្ញុំចង់និយាយអញ្ចឹងណាទីគាត់ចង់បានត្រីឆ្កាចាត្រីឆ្កានេះដូចគាត់ជាតិបលិសបលិសទាំងអស់ខ្ញុំចូលចិត្តបលិស PM តាហ៊ានខ្ញុំចូលចិត្តពួកគាត់ដោយសារអីពួកគាត់បីចាប់ពីដូចខ្ញុំនិយាយពីមុនអញ្ចឹងចាប់ពី30ដល់50ជាងហ្នឹងគឺពួកគាត់ចេះគិតពួកគាត់អាចសម្រាប់អ្វីដល់ខ្លួនឯងហើយចិត្តបោះថាមន្ត្រីរាជការចេះហ៊ានទទួលចង់និយាយចេះទទួលចេះលើកចេះដាក់ចេះដូចចង់និយាយថាពួកគាត់និយាយមិនខ្មិចក៏ធ្វើអញ្ចឹងបាទពិសេសបងបងប៉ែប៉ែខាងបលិសទាហានពេលអឹមអញ្ចឹងគាត់អ្វីដល់គាត់និយាយទៅហើយគឺគាត់ត្រូវតែធ្វើអញ្ចឹងអង្គការសង្គមស៊ីវិលអីគាត់ចង់បានយើងដែរដូចនៅក្រៅរដ្ឋាភិបាល NGO អីបានទេចាំមើលសិនបើសិនជាជួបផ្ទាល់សំខាន់ឆ្លាញ់បលិសឆ្លាញ់ពេលអឹមនិងកងយុទ្ធភ័ក្របំមិនចាចាគាត់ធ្វើការច្បាស់លាស់ចាធ្វើការច្បាស់លាស់គាត់ថាមានភាពទទួលខុសត្រូវចង់និយាយថាបើសិនជាគាត់សម្រាប់ការធ្វើរឿងនោះមួយហើយគាត់នឹងធ្វើរឿងនោះគាត់អញ្ចឹងគាត់អត់កលាស់ទេអញ្ចឹងអរគុណណាបងអូនចាហើយបងអូនមកប្រហែលថ្ងៃហើយថ្ងៃនេះមកបងពេញនេះអូខ្ញុំមកលេងបាននេះថ្ងៃទី3អូថ្ងៃទី3ហើយចាស្អែកត្រឡប់ទៅវិញអូចាចាបងចាទី3ត្រឡប់ទៅវិញហើយចាបាទបងប្អូនគឺថាអាចតាក់ទងដូចលក្ខខណ្ឌគាត់គាត់បាននិយាយគាត់ជួយចិត្តខាងបងបងកងកម្លាំងប៉ូលីសបាទកងកម្លាំង PM ហើយនិងកងកម្លាំងកងរដ្ឋបរិហັດចាបាទកងយន្តពលកាមេរ៉ាភូមិន្ទពិសេសកងកម្លាំងដែលថាគាត់និយាយមិនខ្មិចគឺធ្វើអញ្ចឹងបាទគាត់មានសន្យាខ្ចល់ចាចាអញ្ចឹងមកអង្គការអីគាត់អត់ដូចអត់ត្រូវអង្គការក្រៅរដ្ឋាភិបាល NGO ឯងចាតាពាកចាពិសេសបងប្អូនទៅចប់សកលវិទ្យាល័យអីអាយុក្រៅមេកុំអីបាទអរគុណណាបងស្រីតាលក្ខខណ្ឌសម្បត្តិមនុស្សនោះតើគាត់ចង់បានបងស្រីចង់បានរបៀបម៉េចដែរពីអតចរិតរបស់គាត់នឹងយ៉ាងម៉េចឬក៏ស្ថានភាពគាត់ដូចគាត់មីម៉ាយកូន2ឬក៏មីម៉ាយកូន4ដែរប៉ុន្តែគាត់លេងគ្នាដាច់ហើយមកយកបងស្រីវិញតើទទួលបានមានលក្ខខណ្ឌយ៉ាងម៉េចដែរបងប្អូនសូមអញ្ជើញប្រាប់លក្ខខណ្ឌទៀតសូមអញ្ជើញលក្ខខណ្ឌងាយងាយស្រួលស្រួលបាទអឺនិយាយទៅដូចខ្ញុំនិយាយតាមពីដំបូងអញ្ចឹងពួកគាត់ខាងមន្ត្រីឆ្កាគាត់ហ៊ានទទួលអញ្ចឹងចង់និយាយថាបើគាត់សម្រាប់ធ្វើអីហើយគាត់ធ្វើនឹងអញ្ចឹងក្នុងចំណោមពួកគាត់ដែលខ្ញុំចង់ជ្រើសរើសខ្ញុំត្រូវតែមើលបានយូរបាទតើចិត្តគេយ៉ាងម៉េចចិត្តខ្ញុំមិនចូលជាមួយគ្នាចោះអត់បាទលក្ខខណ្ឌទី1គឺនៅក្បែរគ្នាញ៉ាំបាយឬក៏ប្រឆ័យតាក់តោងគ្នារយៈពេលវែងដល់ខ្លីហ្នឹងយើងមើលចិត្តគ្នាថាបើគាត់អាចត្រូវគ្នាជាមួយយើងនិស័យត្រូវគ្នាខ្ញុំអត់ប្រកាន់រឿងកូនចៅឬក៏យ៉ាងម៉េចខ្ញុំអត់ខ្វល់អត់ខ្វល់ទេទោះបីមីម៉ាយកូន2ក៏ដោយកូន3ក៏ដោយកូន4ក៏ដោយអត់ខ្វល់ចង់កូន10ក៏អត់ខ្វល់ដែរអត់ខ្វល់ទេម្នាក់ម្នាក់តែតែរឿងមានរឿងអតីតកាលរឿងអតីតកាលយើងមិនអាចយកមកលាយឡំជាមួយបច្ចុប្បន្នកាលបានទេចាបើសិនជាយើងចិត្តទាំងពីរនាក់បាទចុះប្រហែលលោកចាំងវាងអីអង្គុយក្បែរអីចឹងអីស្អប់បងប្រុសដល់ហើយអាចបានអីអត់ទេដឹងអាចអត់ទេខាងកាក់អត់ទេចឹងលោកចាំងវាងដឹងអត់ទេដល់0ហើយដឹងអត់ 100% ហ្មងអាចរាប់អាននេះជាបងប្រុសបងយើងមាននិស័យគេថាចេះរឿងអីខ្ញុំនៅដល់សៀមរាបខ្ញុំមាននិស័យមកជួបបងឯងចៃដាន់អញ្ចឹងបងឯងមួយខ្ញុំទុកថាបងឯងរាប់គ្នាមួយខ្ញុំជាបងជាប្អូនអញ្ចឹងចឹងប្រហែលលោកចាំងវាងអត់ទេចឹងអត់ដឹងអត់ហ្មងបងលួចមើលតិចតួចអត់បានទេចឹងអត់ហានទេបងធម្មតាយើងស្លៀកពាក់ដើម្បីឲ្យអ្នកដតីគេមើលហ្នឹងឯងចាអរគុណណាស់បងចាចាចាអរគុណបងបងស្រីតើបងស្រីចេះច្រៀងហ្នឹងមិនមែនទេចេះច្រៀងដែរចាចេះបងអាចដាក់បទចម្រៀងមួយបទដើម្បីកំដរបរិយាកាសដោយថាចុងសប្តាហ៍ដល់បងប្អូនយើងលេខទូរស័ព្ទបងលេខប្រហែលដែរអាចតាក់ទងបានបងអឺចាំហើយខ្ញុំប្រាប់បានទេបងបាទចាំហើយប្រាប់បានចាចាចាបងចាលោកបងប្អូនក៏ចាប់អារម្មណ៍ 3000 អ្នកកំពុងទស្សនាណាចាចាបាទអញ្ចឹងហើយអរគុណមកសុំកាន់មីក្រូទីអូនបាទមិនបាត់ទេអូនហីបាត់ទេបាទរហូតដល់នេះ
បាទអរគុណណាស់បងប្អូនអញ្ចឹងមើលទៅបងបងកងយុទ្ធពលខេមរភូមិន្ទដែលចង់ស្រឡាញ់គាត់តើមើលប៉ុណ្្នឹងទៅអាចស៊ីចុកបានទេអាចហូបចុកអីបានទេមើលទៅបងប្អូនដែលកំពុងតែទស្សនាពិសេសគឺគាត់ស្រឡាញ់បងប៉ូលីសបង PM កងរៀបរហ័តហើយកងខេមរភូមិន្ទគាត់ថាមីម៉ាយកូន3ក៏ដោយកូន10ក៏ដោយក៏គាត់យកដែរក៏ប៉ុន្តែបងប្អូនអាចក្លេកមើលថាតើប៉ុណ្្នឹងលមមអាចនឹងធ្វើជាប្រពន្ធបានអាចហើយយើងហូបចុកចំណីជាមួយគ្នាអីបានទេបាទបានទេហើយយើងអាចហូបបាយផឹក ABC អីមួយគាត់បានទេបាទមានអ្នកក្រៅប្រទេសយើងចង់តាក់ទងមកហ៎បាទអរគុណណាស់ហើយបងប្អូនមើលឲ្យបន្តិចទៀតខ្ញុំនឹងប្រាប់លេខទូរស័ព្ទរបស់គាត់បាទប្រាប់លេខទូរស័ព្ទរបស់គាត់ចឹងបងប្អូនអាចតាក់ទងគាត់ទៅហើយមើលឲ្យតើចង់បានឆ្នាំណាដែរសម្រាប់មនុស្សប្រុសវិញបងប្អូនដែលត្រូវបងប្អូនឆ្នាំអីអូនខ្ញុំមិនបងឆ្នាំជូតឆ្នាំជូតអូនារីឆ្នាំជូតល្អណាស់បាទនារីឆ្នាំជូតល្អណាស់បងប្អូនណាឆ្នាំជូតហើយចង់បានប្តីឆ្នាំអីទេបងប្អូនខ្ញុំមាន3ឆ្នាំត្រូវជាមួយខ្ញុំបាទឆ្នាំអីបាទឆ្នាំបរិយខ្ញុំត្រូវជាមួយខ្ញុំមានឆ្នាំលកាឆ្នាំលកាវោកវោកហើយនឹងរោងឆ្នាំរោងចារោងម្សាញ់តាបួនចាតាបួនហ្នឹងឯងអញ្ចឹងបងប្អូនបាទបងប្អូនឆ្នាំណាបងអូនស្រីឆ្នាំជូតអញ្ចឹងគាត់ត្រូវការដែលឆ្នាំដែលអាចត្រូវគ្នាបានទី1ឆ្នាំអីអូនឆ្នាំរោងលកាហើយនឹងចោរោងលកាចោហើយនឹងវោកហើយនឹងវោកបាទអរគុណណាស់បងប្អូនបាទអរគុណណាស់បាទអរគុណណាស់បងប្អូនបាទបាទហើយមើលទៅបងប្អូនណាតើប្រពន្ធនឹងអាចយកធ្វើជាឧត្តមភរិយាបានទេគាត់ថាបងប្អូនមើលខ្លួនឯងណាការ live ផ្ទាល់មិនមានការចាក់កាសែតអីទេបាទតែបងប្អូនស្អីដូចកុំបញ្ចេញពេកឯងរៀងបិទតិចទៅអូនឯងមិនឲ្យទេនឹងអីប៉ុណ្ណឹងអឺនឹងកុំឲ្យបិទតិចទៅអូនកុំឲ្យគេឃើញពេកមនុស្សប្រុសតែឃើញនឹងលេបទឹកមាត់បាទបោកច្បល់ច្រោបោកច្រោបល់រវើរវីបាទរវើរវីអើយអាយថ្ងៃចុងសប្តាហ៍អញ្ចឹងកុំការទុកសុបាយសុបាយបាទអរគុណដល់លើបងស្រីអាចបង្ហើបတ်ចម្រៀងណាមកបတ်ប៉ុន្តែសុំជួលជាមួយលោកចាងវ៉ាងមួយអញ្ចឹងលោកចាងវ៉ាងគឺអត់បានទេអត់អីទេខ្ញុំជៀងជួលមកគ្នាអត់ទេប្រហែលលោកចាងវ៉ាងហ្នឹងអាចនិយាយថាអញ្ចឹងអត់ហ្មងបងអញខ្ញុំទុកជាបងប្រុសបាទបងប្រុសណាអញ្ចឹងលោកចាងវ៉ាងក៏ជិះដេញ3គីឡូដែរអេតើអូនជុលមួយចឹងមានឱកាសជុលកែមួយបងស្រីចាបងចាសុំសុំដាច់ឯងបងស្រីសុំដាច់ចាអូដាច់ចឹងសុំដាច់បញ្ហាសុំដាច់ឯងបងស្រីដាច់បាទបងបងឡាឆ្នាំលកាប្រាប់មកឆ្នាំលកាឆ្នាំវោកឆ្នាំរោងម្សាញ់ចាបាទគាត់ឆ្នាំជូតឆ្នាំជូតប៉ិនស្អាតបងប្អូនមើលគាត់ស្អាតបើឃើញក្រៅដឹងស្អាតមែនទែនមុខគាត់ស្តៀងតារាចម្រៀងលេងមនីរចនាស្អាតហើយបើសក់គាត់វិញនិយាយទៅស្តៀងសក់ប្រពន្ធខ្ញុំបាទសាច់គាត់ស្អាតដូចប្រពន្ធខ្ញុំដែរតាគៀកប្រហែលប្រហែលគ្នាបងប្អូនអូយបងបាទអសុំចេញបកស្រាយមកបាត់មកបងស្រីអីដាច់បាត់ហើយចាអត់ទេខ្ញុំសើចេញញ៉ាំយូរហងបងអូកាន់យូរឡើងសាច់ដុំគ្នាចាំអូខេបងស្រីអាចបកស្រាយបាត់ណាអូយ 4K បាត់ហើយ 4K បាត់ហើយ 4K 4K អូយពួកមើលផ្ទាល់ 4K បងប្អូនគាត់ចាប់អារម្មណ៍ស្រឡាញ់គាត់ស្រឡាញ់ណាចឹងយកបាត់តិចកុំឲ្យយើងខូចវត្តពធប្រពៃនេះបិទតិចអូនបិទតិចអូនចានេះខ្ញុំក៏សូមផ្ញើជូនទៅដល់បងប្អូនដែលបានចូលទស្សនា 4K ចា
2.2ចា 4K ចុច 2 ហើយចាខ្ញុំសូមអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងប្រទេសក៏ដូចជាក្រៅប្រទេសហើយអញ្ចឹងនេះខ្ញុំក៏អត់មានអីជូនជាចំណងដៃឆ្នាំថ្មីហើយនឹងឱកាសឲ្យចុងសប្តាហ៍ដើម្បីសប្បាយសប្បាយនេះហើយអញ្ចឹងមានសូមបកស្រាយបទចម្រៀងមួយឃ្លាមួយបទសូមមួយបទអូមួយបទបងហ៎ចាបងប្អូនបើយើងអញ្ចឹងសូមបាទស៊ីមរៀបចាំស្នេហ៍ចាស់ព្រោះបាត់ហ្នឹងជាបាត់ខែបោះនាងខ្ញុំព្រោះខ្ញុំអ្នកមកពីស៊ីមរៀបហើយខ្ញុំក៏អ្នកស៊ីមរៀបដែរតែបងអូនមិនអត់អត់ដើរទេបងអូនដើរបានតើបងបើតើយ៉ាងណេះខ្ញុំអត់សូវចង់ដើរអីយ៉ាអីយ៉ាឥឡូវនិយាយដើរដើរបងអូនគាត់ចង់ដើរហ្នឹងអត់ដើរហ្នឹងវារសជាតិចាមកអមស្រែនោះឯងតែឃើញតែមកអំពេញហើយកុំឲ្យដើរដើរតើគេចេះតែសើចតែសើចតើគេចេះតែអៀនខ្លួនឯងដើរបានទៀតវើយអីជាងដើរទៀតនោះជាងដើរទៀតណែងមកមកជួជួនបាត់ដើរមកគ្នាតោះចុះអសុំអញ្ជើញតាចាសុំពុកម៉ែបងប្អូនទាំងអស់កុំប្រកែកប្រកានពួកខ្ញុំនិយាយលេងទេព្រោះខ្ញុំជិះចិត្តសុបាយមកជិះចិត្តកើតទុកឯងចាបងជួយរាប់តិចមកខ្ញុំចាប់ដើម1 2 3ចិត្តមេខ្មៅខ្លាំងអើយនាងទៅយងប្តីប្រឹងលែងប្តីនាងទើស្រែកាន់ប្តីនាងកាន់សន់មែស្អប់ដូនឆ្កែបានកូនប្រសាធឺស្រែមែមិនពេញចិត្តឃើញកូនគេបានប្រឹងគេចន់អើចន់ប្រងទីងទៀងទីងស្រែទីងក្របីមែចង់មានដូចគេប្រកបនាងលែងប្តីមែអើយមែថ្មីទើបែបនេះឡើយបើសិនថានាងនៅក្រមុំនាងក៏សូបង្ខំយកប្រាំងតាមចិនគុណមេតែនេះប្តីអៀងក៏មាននាងមិនហ៊ានយួរទេអ្នកស្រងអ្នកស្រែឌីណាស់មេអើយអូមេអើយមេសុំមេកុំអោយគូនទៅយួរប្តីប្រាំងអីមេណាអណិតគូនអណិតចៅផងមេចាប់អីបងបាទប្រសុំសម្រាប់អត់ទេបងអូនបាត់អីបងបាត់ទៀតបងអាចបកស្រេចព្រោះណាគាត់ចាប់អារម្មណ៍អូនស្រីជាងព្រោះមែនព្រោះណាស្អាតហើយចេះកំ្លែងធ្វើបងប្អូនយើងបានសើចសប្បាយនៅក្នុងសប្តាហ៍ទៀតចា៎បាទដាក់មកបាត់អីឲ្យបាត់អីបងបាត់អីក៏បានឯងបងស្រីចេះបងស្រីចា៎អញ្ចឹងអឺខ្ញុំសូមសូមផ្ញើជូនមួយឃ្លាទៀតអញ្ចឹងបងបាត់អូនបាត់អូនបាត់ទៀតអូគាត់ពេញចិត្តគាត់ថាលួយណាស់លួយណាស់បាទបាត់អឺតែសៀមរៀបចាំស្នេហ៍អូខ្ញុំថាមិញជាហើយដែរណៃអឺមិញសូមយកព្រៃបរាំងចាបាទឥឡូវសូមអញ្ជើញបងស្រីចានិយាយបែបអ្នកសៀមរៀបមកបងតោះធម្មជាតិមកចាធម្មជាតិតាបងប្រៃប្រឡែស្រស់ចាចាចាប៉ាត់ប៉ាត់ដាច់មួយទៀតទេបងដល់អាលះកងកហ្នឹងមែនលះទេបងជិងលេងចាញ់នេះឥឡូវពួកអីអៀនបងប្អូនព្រោះអត់ដែរនៅមុខកាមេរ៉ាហ៎ទៅអញ្ចឹងអៀនអៀនបិទអៀនខ្លាំងបងបិទខ្លាំងអូនណាអត់ទេបងមិនខ្ជិលនឹងសិនមើល
មាននេះកសែងបងសិនបិទសិនពូទៀងចោះទីឡានទៅអស់ស្តាញញ៉ាំលើអូនកុំអោយវាខូចអាប្រពៃនេះខ្មែរយើងបិទទៅអូនយើងអារបស់យើងមានរបស់ខ្មែរចែកឲ្យកុំបង្ហាញវាអូនណាបង្ហាញពេកបងអីមកធឿនគាត់គាត់ច្បុកច្បល់អារម្មណ៍ហ្នឹងនេះឃើញយើងក្តៅខ្លួនណាកាមេរ៉ាមកទុបទុបទឹកមើលសិនអូនណាសុំអឺនេះពីមកសុំអឺប៉ារ៉ាពីគ្រាប់មើលបាទអរគុណនឹងអត់ទេអូខេអូខេនេះខ្មែរអង្គរបាត់ហើយឃើញបាត់ជិះទេអូនកុំឲ្យឃើញនៅប្រុសតែឃើញអស់វាអត់មានតម្លៃណាអូនណាយើងថ្លៃនឹងអាហ្នឹងអាហ្នឹងអាក្រោមតិចអាលើតិចទេតែឲ្យឃើញចាំបាទសូមជួយអញ្ចឹងសូមញ៉ាំបាត់ទៀតបាត់សៀមរៀបចាំស្នាយសូមពុកម៉ែបងប្អូនទាំងអស់សូមកុំប្រកាន់ព្រោះអឺស្អកកដោយសារសុខភាពមួយរយៈនេះអត់ល្អសោះចាសឹងបងជុំរាប់ជួនមកអញ្ចឹងបងខ្ញុំជិះចាញ់រាប់ជួនបាទសុំអរគុណម្ចាស់ឧបត្ថម្ភមួយគឺជួបនៅឧបត្ថម្ភកម្មវិធីធម្មកម្មវិធីមួយបាទអឺស្លៀកពាក់ចឹងអូនស្អាតណាស់សំជានារីខ្មែរមែនទេបងស្អាតណាស់អូនមើលទៅប៉ុន្តែឃើញប្រពន្ធបងអង្គុយហ្នឹងអូនណាប្រពន្ធបងគាត់ស្លូតណាស់អូយស្លូតណាស់បងខ្ញុំឃើញបងស្រីគាត់ងឹបចុះងឹបឡើងមួយថ្ងៃទេអត់ទេប្រពន្ធបងស្លូតណាស់កណ្ដាលទេមនុស្សគាត់មានសុជីវធម៌ថ្លៃថ្នូរណាស់បាទអរគុណណាស់បងប្អូនឥឡូវសូមដាច់អណ្ដាច់ណាស់ដាច់ជួបនៅឧបត្ថម្ភកម្មវិធីមួយសិនបាទបាទសូមដាច់មើលបាទជាតាំងចេញបងអស់ណាអូនណាអស់ហើយក្មួយឥឡូវយកបាក់ចឹងស្អាតណាស់អូនហើយបាទក្នុងនោះផងដែរខ្ញុំបាទសានមន្តឿនក៏សូមថ្លែងអំណរគុណបាទចំពោះបាទហាងលក់ទូរស័ព្ទដៃទំនើបបាទនឹងតនសម័យគឺអៀសុកហៀងបាទដែលមានលក់ទូរស័ព្ទគ្រប់ម៉ូដែលគ្រប់សេរីពិសេសមានលក់ស្រោមបាទស្រោមនឹងជិះមើលមិនមើលមកចឹងស្រោមមិនដៃស្រោមអីស្រោមអីបងស្រោមជើងស្រោមនឹងគឺស្រោមទូរស័ព្ទបាទស្រោមទូរស័ព្ទគ្រប់ iPhone ផ្លាប់ iPhone 6ផ្លាប់ iPhone 6s បាទគឺថាមានគ្រប់សេរីពិសេសមានលក់ Power Bank មានសេវាកម្មបងរំលោះផងដែរគ្រាន់តែលោកអ្នកមានដូចជាគេហៅថាលិខិតបញ្ជាក់ការអតញ្ញបានសភុគ្រួសារហើយនឹងកន្លែងប្រាក់ខែហ្នឹងអាចបងរំលោះបាននៅហាងលក់ទូរស័ព្ទដៃទំនើបនិងតនសម័យអៀសុកហៀងដែលមានទីតាំងស្ថិតនៅផ្សារដេប៉ូពិសេសតាមរយៈផេកអេដាមចាងវាងបណ្ឌិតសានមន្ត្រីបណ្ឌិត ABC ណាបាទសានមន្ត្រីហ្នឹងបងប្អូនអាចមានការបញ្ចុះតម្លៃ 20% លើសេវាកម្មជួសជុលបាទជួសជុលបើសិនជាបងប្អូនត្រូវមានស្រីទៅប្រពន្ធចាប់ទូរស័ព្ទបានបោកឬក៏ប្រុសមានសហាយមានស្រីថ្មីប្រពន្ធចាប់បានបោកអាចទៅជួសជុលបានភ្លាមយកភ្លាមឬក៏អាចចាំមិនមានស៊ីគ្រឿងអីទេបាទដែលអាចតំណាក់តំណងលេខទូរស័ព្ទហាងលក់ទូរស័ព្ទដៃទំនើបនឹងតនសម័យអៀសុកហៀងបាទនៅស្ថិតនៅក្នុងផ្សារដេប៉ូដែលមានលេខទូរស័ព្ទ012 407 168បាទសូមអញ្ជើញបងស្រីដាច់ណាដាច់ណាចាដាច់ហើយបងចាសូមអញ្ជើញបងស្រីបងរាប់ជូនណាចា1 2 3សានទីរិនអង្រូនចិនខ្ញុំជួបស្នេហ៍នៅអង្គក៏ធំសែនតុងរិនដំញោមញីអរ៉ាអោខែនសៀមរាបជ្រៀមចលវិញ្ញាណស្នេហ៍នៅក្បែរប្រាងប្រាថ្ងៃដែរបានជុំវមិត្តអូនលោកកានៅមុខប្រាសាទជ
ួបបងទេស្ចរួងស្អាតប្រស្រ័យតាកតងចងក្តីស្នេហ៍ស្និទ្ធអូនផ្ញើរូបកាយឆោមឆាយពលពីអានិនបងថាស្នេហ៍មួយជីវិតឥឡូវវោមិនលាទៅភ្នំពេញអោទេពបុត្រស្នេហ៍គួរតែអាណិតអាសោដល់ចិត្តដែលអូនស្មោះពិតអិនរេបាយចេញសូមឲ្យប្រស្នេហ៍មកសៀមរាបវិញចិនដោនសែនតមនិញតន្ទឹងតន្ទឹងតែឈ្មោះប្រថ្លៃអូនស្រេចផ្ដាំតាមខ្យល់យន្តហោបើបងអក្ដីស្រណង់បងអើយអាឡង់ស្រណង់សំដីសៀមរាបចាំស្នាអង្គបញ្ជាភេក្ដីចាំបងត្រឡប់ជាថ្មីលូជីវិនខ្សៃស្រីនៅតែសមោមិនសរសើរមិនបានបងស្រីសុំតកតិចបងស្រីដាក់ឲ្យចាអរគុណច្រើនបងអឺរិះសាអឺហ្នឹងហើយសុំតកដាក់តកតិចបាទអរគុណណាស់គិតទៅស្រីស្អាតគឺថាបានផ្ដល់ឱកាសឲ្យលោកចាំវាងបានអង្គុយក៏ប៉ុន្តែខ្ញុំសុំទោសតិចដែលថាគាត់ជាមនុស្សស្រីយើងឲ្យតម្លៃគេហៅថា gender អញ្ចឹងក្នុងការប្រើពាក្យសម្ដីទៅសុភាគាត់យើងត្រូវប្រើសម្ដីឲ្យបានសមរម្យមិនត្រូវប្រើពាក្យអសរោះបាទត្រូវប្រើពាក្យសម្ដីដែលថ្លៃធូរពិសេសគឺចាងវាងដឹងតែអត់ហើយគេមិនព្រមទេបាទហើយស្អាតណាស់បាទមុខស្តៀងលេងរចនាបន្តិចស្តៀងបងសុនចន្ទាបន្តិចហើយមុខបាទដាច់សាច់ដៃស្តៀងប្រពន្ធខ្ញុំបាទហើយសក់ដូចជាស្តៀងតេងលក្ខណាអូមុខស្តៀងតេងលក្ខណាពិធីករល្បីបងស្រីគេតែទៅពេកថ្ងាសដូចគ្នាហើយយើងសរសើរដែលគាត់ហ៊ាននិយាយត្រង់បាទអរគុណបើនៅសុំទោសផងបងប្អូនណាកុំឲ្យគាត់ពួកគាត់កណាពាក់អាវអញ្ចឹងទៅយើងចង់ឲ្យគាត់នៅជានារីមួយដែលស្រស់ស្អាតជួយរឹកលើកតម្លៃកិត្តិយសនារីខ្មែរហើយកុំឲ្យឃើញគាត់ស្លេងសើចមកយើងអញ្ចឹងហើយយើងទៅចាប់ដើមជន់គាត់ទៀតយើងអត់ល្អទេបងប្អូនគេបងប្អូនយើងណាបងណាសុំទោសណាហើយកុំចង់ឃើញណាកន្លែងណាដែលខ្នាញ់ពេកបាទខ្ញុំមកអង្គុយក្បែរហ្នឹងខ្ញុំក៏វាបាក់ដែររត់ចូលបន្ទប់ទឹកឈឺនោមនេះអូនទៅទឹកណាណាអូនដៅខ្លួនណាបងអូនបីគាត់ទៅបាទអរគុណណាស់ហើយបងអូនស្រីអសុំតកតិចមកបងអូនស្រីបាទហើយបាទណាស់ហើយអសុំសុំកែវសុំតកមកទៀតអូនអសុំឲ្យ ABC លោកចាងវ៉ាមកកំប៉ុងទៀតមកអសុំ ABC លោកចាងវ៉ាមកកំប៉ុងទៀតមកហើយអូនអូនញ៉ាំបានដែរអូនណាធម្មតាបងញ៉ាំធម្មតាញ៉ាំរាល់ថ្ងៃរាល់យប់អីអូដូចលោកចាងវ៉ាងដែរលោកចាងវ៉ាងដាក់រាល់យប់ដែរណាតែតាបង fan ABC ដែរអូមីអូនក្នុងទូតកកបាញ់ពេញរហូតអីយ៉ាមែនទេបងមែនថាខ្ញុំញៀនវាអីមិនចេះបន្តែឲ្យតាដល់មកក៏ត្រូវញ៉ាំវាហ្មងមីអូនអើយមើលមួយបងអូយងាប់ហើយវេទនីរកអស់ប្រទេសជាក្រានគេហ្មងយាយអ្នកសៀមរាបគឺត្រង់អ្នកសៀមរាបគឺត្រង់និយាយទៅអត់មានពុតត្បុតអត់ចេះកុហកភូតភោបោកប្រឆោតអ្នកណាអត់ចេះគឺ
គឺថាគិតអីនិយាយហ្នឹងបងអើយសូមបងប្អូនទាំងអស់នៅក្នុងស្រុកនិងក្រៅស្រុកកុំប្រកែកប្រកាន់អីដែលសារអីខ្ញុំជាមនុស្សដែលស្រង់មែនតែនហ្មងបាទត្រង់អូនណានិយាយត្រង់ចានិយាយត្រង់ប៉ុន្តែអូនឯងចូលក៏ដឹងចេញក៏ដឹងចាត្រូវហើយបងចូលដឹងចេញដឹងហើយព្រោះពេលហ្នឹងមានតន់កេងលក់ណែបាទចូលក៏ដឹងចេញក៏ដឹងអាហ្នឹងគេចាក់តកណាតែសម្រាប់លោកចាងវាងវិញនិយាយម៉ាត់ណាគឺសាច់ចាក់អាសាច់មិនចាក់គឺដាក់មិនតាមទេដាក់តែសាច់ចាក់ពី3ទេណាហើយបងឯងបើខឹងអញ្ចឹងអូនឯងតែធ្លាប់ខឹងគេទេអត់ដែរបើបងឯងខឹងមិនញ៉ាំបងបងឯងខឹងមុខស្មៅរោអញ្ញឹមអញ្ចឹងតែខឹងគេមកអញ្ញឹមអញ្ចឹងមកចាអញ្ញឹមមកឲ្យមុខស្មៅរោអញ្ចឹងមកមុខស្មៅរោស្មងអញ្ចឹងចាអញ្ចឹងលោកអូនហើយមុខស្មៅរោអញ្ចឹងមកចាអត់ដែរខឹងគេទេអត់តែទៅបីអូនឯងខឹងក៏បងមើលមិនដឹងឯងមុខស្មៅរោមកចាអញ្ញឹមបើព្រាយមានមុនស្នេហ៍ខឹងមិនដឹងបងឯងមុខអញ្ញឹមមុខស្មៅអញ្ញឹមរោស្នេហ៍មែនទេគេថាការខឹងធ្វើឲ្យយើងហ្នឹងជាមនុស្សគេហៅថាបាត់គ្រប់គ្រងអារម្មណ៍ណាបាទអញ្ចឹងខឹងគេប៉ុណ្ណាក៏ដោយយើងទប់អារម្មណ៍1នាទីបាទផុតពី1នាទីហ្នឹងទៅគឺយើងធម្មតាបាទតែបើបងខឹងបងបើបងខឹងបងដឹងណាបងខឹងបងច្អុលអាណាមើលមើលទៅមិនមើលម៉ែអីវិញលោកចាងវាងបងស្វឹងផងខ្ញុំតែខឹងខ្ញុំនិយាយយ៉ាងមកតែខឹងខ្ញុំតែខឹងតែខឹងដឹងតែសិក្សាមិនធឹងបងប្អូនដឹងតែខឹងអូនស្រីខឹងអាណាមើលដឹងបើមុខឲ្យស្មើរោលអញ្ចឹងអាណាមើលដឹងងល់តែមុខមួយថ្ងៃញ៉ាំវិជាមួយខ្ញុំហេតុអីបានមុខម៉ែក្រហមខ្ញុំសនេះបាទអាហ្នឹងមកពីបងវាធម្មតាទេវាតែខឹងដឹងមកតែបងខឹងបងដឹងមកអូមអញខឹងមិនឯងដឹងហ៎ចុះអូនឯងខឹងអូនឯងមើលពេលបងខឹងអូនឯងមើលមុខបងដឹងថាបងប្រតិកម្មជាគុណរបស់បងនិយាយបាទសូមជម្រាបសួរខ្ញុំសុភាស្រីស្អាតចុះអាណាក៏ប្រហើនបើកមន្ទូអត់មើលលោកចាំងវាងរីកាវិញអាណាមើលតើអាណាមើលមុខនេះម៉ែអញវិញអានេះខ្ញុំខឹងហ្នឹងអានឹងខឹងគឺមុខក្រហមខ្ញុំហ្មងហើយដល់ពេលប្អូនស្រីខឹងមើលមិនដឹងប្អូនស្រីចាអត់ដឹងមុខស្មើរលអាញឹមប្រព្រាយហើយក្រហមព្រឿងព្រឿងអាណាដឹងខឹងនៅស្រីចាបងហ្នឹងអរគុណណាស់ចឹងសូមដាច់មកជួបនៅឧបត្ថម្ភកម្មវិធីមួយទៀតចាអូហើយប្អូនឯង ABC រងថ្ងៃហ្នឹងចារងថ្ងៃហ្នឹងហើយទៅវិញងៀតនេះមកម៉ាអូនអូទៅស្អែកបងជីឡានអីទៅអូនអត់តាន់ដឹងថាជីតាក់ស៊ីឬក៏ខ្ញុំផ្លាយទៅវិញបើដឹងជីយ៉ាងហោទៅម្នាក់ឯងទេចាម្នាក់ឯងហ៊ានស្បាត់ទេស្បាត់ឯងងាប់ចូលនិយាយទៅបងខ្ញុំគោរពមួយពាក្យសច្ចៈបតាខ្ញុំមិនដែរងាយស្បាត់ទេតែថ្ងៃហ្នឹងខ្ញុំសូមនិយាយជាសាធារណៈទៅដល់បងប្អូនដើម្បីបញ្ជាក់ថាខ្ញុំនឹងស្មោះត្រង់ខ្ញុំមកបំពេញម្នាក់ឯង3ថ្ងៃគឺម្នាក់ឯងឥឡូវទៅវិញស្អែកនោះក៏ម្នាក់ឯងទៀតឯងទៀតចាពូចរិតខ្ញុំអត់ចង់និយាយថាខ្ញុំជិះចិត្តជីវិតសេរីចង់និយាយយើងដើរហៅទៅណាយើងអត់ចង់ឲ្យគេខែណែនដឹកនាំអីយើងច្រើនទេបាទអ្វីដែលយើងចង់ធ្វើយើងធ្វើទៅអ្វីដែលយើងមិនពេញចិត្តធ្វើយើងកុំធ្វើទៅតែប៉ុណ្្នឹងទៅចុះមកអញ្ចឹងបានអ្នកណាលក់កៅអៅទៅជួសលក់នៅផ្សារណាអូនខ្ញុំមានកូនចៅលក់នៅហ្នឹងអូមានកូនចៅប្រហែលណាទេបងស្រី2នាក់2នាក់ចាលក់ដាច់ទេបងខែឃ្លៀងអញ្ចឹងដាច់ព្រោះឲ្យខ្ញុំមានម៉ូយច្រើននៅនោះចាហើយមកនោះមកទិញអីវ៉ាន់មកដើរលេងខ្ញុំមកមើលអីវ៉ាន់ចិនគេយកយើងយកអីវ៉ាន់ទៅជួក្បាលគេមកពីចិនហ៎តែពេលអញ្ចឹងសើមិញខ្ញុំទៅមើលនៅមុខពូជតុងចាអញ្ចឹងស្អែកអស់ការងារត្រូវទៅវិញទៅវិញហើយចាចុះអត់មានចូលការ៉ាអូខេអីមួយលោកចាងវាងសិនទេមិនចូលការ៉ាអីបងលុយទិញអីវ៉ាន់ហ្នឹងហើយបងអស់ប្រហែលលានអញ្ចឹងអស់ហើយបងបងឯងប៉ាវខ្ញុំទៅមានលុយណាបងដាច់លុយដែរចាំសួរច្បាយធំសិនអត់មានលុយទេបាទអើយអាចអញមកមានលុយចូលការ៉ាអូខេអូយអញអត់លុយថ្ងៃហ្នឹងសូនចុយនោះមកអាដាច់មកអូនចាបងចាធ្វើម៉េចឯងលុយវាមិនដល់គេវិញហើយបើមានលុយវិញ
អរិនសល់5 10រៀលកប៉ៅដល់ពេលអញ្ចឹងវាបងសុំទោសបងប្អូនស្រីណាបងមានលុយបងមានលុយក្នុងបណ្ដៃភ្លាមទាំងប្រពន្ធបងជិះក្រៅអូខេលាយផ្ទល់ហ្មងអស់ហើយបងដាក់លឿនទេអូនអូនឯងផឹក AC រងឯងចាមើល ABC អូនឯងមើលកំប៉ុងអានេះចិនអូនឯងចិនគេដាក់ថាម៉េចចិននេះគេដាក់ថាម៉េចខ្ញុំអត់ចេះហងចិនគេដាក់ងុយជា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 ចិនគេដាក់ងុយជាគេដាក់ ABC X ស្រាសតតតោវាថាវាផឹកខ្លាំងវាជន់សេវាស្អុយហ្នឹងប្លប់ហ្នឹងឯងគ្មានដាច់គ្មានអីហ្មងឯងចូលបាច់យើងកន្លងខ្ញុំចង់និយាយខ្ញុំមិនដែរលើកលើសពីម្ដងឯងតែខ្ញុំលើកហើយខ្ញុំត្រូវលើកដាច់ដាច់មកកាលណាលើកយូរយើងកើតបោះឃ្លាអំចឹងទេឡើងតែដុំដៃអញ្ចឹងបងកាន់យូរហ៎ពិតជាមិនធម្មតាឥឡូវលោកចាស់ផឹកដាច់ដោយសារជិះបងវាមានម៉ោងទៅរីកាព័ត៌មាននៅចំចៅទៀតមកឃ្លាទៀតឥឡូវបងសុំដាច់ដល់ពេលបងជួបអូនឯងបងដូចត្រឹងហ្មងដូចថាអ្វីអ្វីវាត្រូវបាក់ស្រឹបហ្មងកាត់ភាសាបងបន្តិចខ្ញុំធ្លាប់តែមើលបងឯងឡាជារៀងរាល់ដងគឺបងឯងជិះចិត្តញ៉ាំខ្ញុំមើលហើយខ្ញុំគិតក្នុងចិត្តអឺមកធឿនបកាយញ៉ាំហ្នឹងណោះថ្ងៃណាជួបខ្ញុំថាថ្ងៃខ្ញុំគិតក្នុងចិត្តបន្តែគិតអារម្មណ៍ខ្ញុំហ្មងខ្ញុំគាត់ថាចាំចាំមើលថ្ងៃណាបច្ច័យដនជួបមកធឿនបងបងបងមកធឿនវិញណាខ្ញុំនឹងហៅបងមកធឿនផឹកមួយខ្ញុំមកកេះស្មើដូចហ្មងដូចហ្មងឥឡូវជួបអីអត់ទៀតបើឡាយផឹកទៅដូចមែនតែនអញ្ចឹងណាទៅដូចបកាយញ៉ាំហ្មងណាហើយបងឯងញ៉ាំខ្សោយមែនអ្នកសៀមរៀបយកខ្សែកាវ៉ាត់បាត់ហើយបងឯងសាមធឿនមែនទេបងចង់និយាយអ្នកសៀមរៀបចាក់អ្នកខ្លាំងຕ້ອງໃສ່ຕ້ອງພໍພຽກຈັ່ງໃຫຍ່ຖ້າການໃຫຍ່ກະອະເສີຮຽບຮຽບຮຽບປຽກຮຽບອີ່ໃຫ້ດຸຍຍົ້ມຈັ່ງຄືຍົ້ມອະຮຽບປີ້ໃຫ້ຍົ້ມກັດຕະກັນບ້ອງບໍ່ມິດຍົ້ມໃຫຍ່ຈັ່ງບໍ່ຍົ້ມຄໍຊ້ອງບ້ອງບໍ່ກໍປະກັນຍົ້ມແຕ່ບໍ່ຍົ້ມໃຫຍ່ຖືບ້ອງບໍ່ຮອບອ່ານຍົ້ມຕືຜູ້ອີ່ສາອີ່ຍົ້ມຈະຈັດການຮອບອ່ານຍົ້ມອາຈອງມີສະຕຣືມີອີ່ຕີຈັ່ງຫະຕຶນາຄືຍົ້ມຫາຍົ້ມຍຳບາຍຕືຍົ້ມອໍຄຸນໃຫ້ເລືອກໄດ້ສະແປມບຽມໄດ້ດໍາអរគុណបងប្អូនស្រីហើយចេះបងសុំទោសមិញបងប្អូនយើងគាត់ខមមិនមកគាត់បារម្ភពីសុខភាពលោកចាងវ៉ាងអញ្ចឹងខ្លាចបងប្អូនមានតាក់តងជាមួយបរិះណាទៅហើយបងប្អូនមានគ្រួសារទៅដល់ពេលលោកចាងវ៉ាងផ្សាយលេងសើចអីចឹងទៅប៉ុន្តែបងសុំការអនុញ្ញាតពីបងប្អូនហើយមែនទេអូបងឥឡូវបងបានទីសួរខ្ញុំប្រាប់ហ្មងខ្ញុំនិយាយចេញពីចិត្តហើយក៏អត់មានភាពកុហកនៅក្នុងខ្លួនទេពីមុនខ្ញុំធ្លាប់មានគ្រួសារប៉ុន្តែខ្ញុំលេងគ្នាចូល3ឆ្នាំជាងហើយអញ្ចឹងរាល់ថ្ងៃនេះខ្ញុំមិនម៉ាយខ្ញុំមិនម៉ាយហើយសង្សារក៏អត់មានដែរដោយសារឯងខ្ញុំអត់ទាន់ឃើញបរិះណាដែលត្រូវចិត្តខ្ញុំអញ្ចឹងណាអឺមូលហេតុប៉ិតហេតុអីបងខ្ញុំដើរញ៉ាំម្នាក់ឯងជារៀងរាល់ថ្ងៃហ្នឹងចង់និយាយថាមនុស្សដែលខ្ញុំត្រូវចិត្តទោះតែមនុស្សនោះមាននិស័យមកខ្ញុំបាទដូចបងប្អូនឯងអញ្ចឹងមានបំណងចង់ផឹកមួយលោកចាងវ៉ាងហ្នឹងគិតអញ្ចឹងចេះអត់ទេថាចង់និយាយថាមនុស្សល្អយើងតែងតែនិស័យល្អទាញរកគ្នាហើយអូខេអញ្ចឹងណាចឹងខ្ញុំតែនេះបងសុំការអនុញ្ញាតពីបងប្អូនសុភាត្រឹមត្រូវហើយណាចាចាអត់អីទេបងប៉ុន្តែមានអ្នកប្រខំឯណាចាអរគុណណាបងអូនស្រីយើងដាច់មួយទៀតចឹងចាខ្ញុំដាច់3កែបងទៅអស់មួយបងអធិស្ឋានណាបងណាចាអធិស្ឋានបងអធិស្ឋានបងលើកដាច់មុនខ្ញុំទៅដាច់អូនសុំមកកំប៉ុងទៀតគាត់ថ្មីសុំទោសអូយបងអូនបងអូនស្រីយកខ្សែក្រវ៉ាត់ផ្សានមិនធានបានអត់ទេកុំឲ្យគេមើលងាយថាអ្នកសៀមរៀបនឹងអត់សើអត់អត់ជាអ្នករីតុងខ្សែកាលចំនួនដើមកាលចំនួនកោតធ្លោកក៏ពនាងលីវយីធ្វើជាស្ដាច់ណែអញ្ចឹងយើងស្រីក៏នៅខ្លាំងដែរអូយចាបងដូចខ្សោយឃើញអូនឯងបងនិយាយចង់ទៅបងសរសើរអំពីទឹកចិត្តភាពក្លាហានរបស់បងអូនស្រីហើយបងអូនក៏ប្រវត្តិសាស្ត្រក៏ខ្លាំងដែររហូតដល់ស្គាល់ពីលីវជីទៀតហើយផឹកក៏ខ្លាំងប៉ុន្តែបើសិនជាបងឈ្នះបងអូនតើបានប្រយោជន៍អីទេអាចចង់ឈ្នះចាញ់ទេបងតើតែខ្ញុំចង់មិនបងឲ្យខ្ញុំលើកឲ្យបងអូនលើកដាច់ម្ដងទៅពេលបងអូនលើកដាច់ម្ដងបងអូនចាក់ទៀតបងទៅមិនដាច់ឥឡូវបងអូនដាច់ទៀតទៅជាបងនឹងមួយបងអូនពីរនេះឥឡូវបងដាច់ហើយណា
បាទអូនសុំតកឲ្យបងប្រុសបងតិចសុំតកបាទអរគុណណាស់បងអូនសុភាពស្លៀកពាក់ចឹងស្អាតណាបងស្អីស្អាតហើយចាអរគុណបងបងជួយចិត្តឲ្យតម្លៃស្ត្រីចាមើលខាងនោះក៏លួយឲ្យញឹមអូខាងនោះបាទអរគុណណាស់អរគុណទាំងអស់គ្នាហើយសុំទោសឲ្យខ្ញុំមិនអាចយកឈ្នះស្ត្រីបានទេដោយសារស្ត្រីគឺជាមេដានៃពិភពលោកចាចឹងស្ត្រីបងអូនគេបងអូនយើងទៅបីថាគាត់អូស្អាតមើលជារៀងស្អាតណាស់ញាក់ទៅស្អាតអឺប្លង់ស្អាតណាស់បាទអរគុណហើយក៏សូមថ្លែងអំណរគុណបងប្អូនអធិស្ឋានដែលថាខ្ញុំមិនអាចនិយាយអ្វីទោះបីគាត់មីម៉ាយមែនហើយគាត់បានចែកផ្លឹងនេះ3ឆ្នាំមែនគាត់មានសង្សារប៉ុន្តែយើងនិយាយដោយគោរពគាត់មានសុជីវធម៌គាត់មានសុជីវធម៌គឺថាយើងមិនអាចនិយាយអ្វីប៉ះពាល់បងស្រីបានទេណាបងស្រីណាសូមឲ្យបងលេងសើចមែនក៏បងនៅតែរក្សាភាពមួយឲ្យតម្លៃបងស្រីពីព្រោះថាយើងគេមើលយើងច្រើនកាលណាយើងនិយាយលេងអីខុសឆ្គងអីគាត់ដូចថាគាត់មើលអញ្ចឹងទៅក៏សូមអធិស្ឋានបងប្អូនផងនេះគាត់និយាយរឿងពិតរបស់គាត់ហើយគាត់ប្រាប់យើងតាមពីស្លៀកខោលីអូជិតពោអីពោអីពោកាឈូកអីមែនទេចង់និយាយថានឹងរឿងនឹងដំបូងចង់និយាយថាខ្ញុំស្លៀកសម្រស់ទេបងដោយថាអីមិនមែនថាខ្ញុំនិយាយបងពេលបងសុភាខ្ញុំនិយាយអាភាមិនមែនទេចង់និយាយថាខ្ញុំពេលបងមកសុភាចាំកន្លែងខ្ញុំផឹកកាលណាខ្ញុំផឹកខ្ញុំអត់ចង់និយាយរឿងការຕົកអីអញ្ចឹងខ្ញុំចង់និយាយរឿងសប្បាយសប្បាយពួកបងប្អូនឥឡូវម្នាក់ចង់និយាយថាភារកិច្ចរៀងខ្លួនខំរហូតលុយរៀងខ្លួនអញ្ចឹងយើងជួបគ្នាយើងត្រូវតែសប្បាយទៅបើយើងជួបគ្នាយូរម្ដងហើយការຕົកយើងជួបគ្នាត្រូវអីខ្ញុំចង់និយាយអញ្ចឹងមែនទេបងធឿនត្រូវអីអញ្ចឹងមិនអាចជួបខ្ញុំមិនអាចត្រូវលើកមកកើតទៀតដើម្បីទុកជាការរាប់អានចាអូនខ្លាំងមែនបើខ្លាំងទេបងកំមុំសៀមរៀបខ្លាំងមែនបន្តពីបនាងលាវយីមកបនាងលាវយីមកអូនខ្លាំងមែនយាដាច់ទឹកឡាយលោកចាំងវាងតិចមកចឹងអូយបងប្រហែលលាទឹកឡាយតិចតិចអូនតិចបានតិចអូនតិចបានអូនតិចអឺបុកអូយកំបុកបងខ្លាំងពេកអូនអត់ហ៊ានទេបងបងស្រីស្លក់មកចាំពីរពាន់ដងហើយអត់ទេគិតបងប្អូនគាត់និយាយបានល្អគាត់និយាយបានល្អមែនទេសរសើរគាត់នៃភាសាអង់គ្លេសថា conversation a conversation សន្តានារបស់គាត់គឺខ្លាំងហើយគាត់លើកសាហាវខនលើកដាច់ហើយខ្ញុំវាធម្មតាវាដាច់ ABC ដែរឬថាអង្គុយចិត្តបងស្រីដូចបាក់ស្រឹបហ្មងដូចខ្ញុំអត់ទេអត់ទៀតទេបងណាយគេអស់គេអស់ចឹងចូលចិត្តញ៉ាំបងដាច់អស់មើលដាច់អស់មើលម្នាក់ឯងអស់ម៉ាត់ម្នាក់ឯងអស់ម៉ាត់គេមកកេះបានអស់ហើយបាចិត្តមកកេះអីចិត្តមកកេះអស់ចេះវ៉ាវធម្មតាចិត្តមកកេះអស់ចេះប៉ុន្តែអាចនិយាយដឹងខុសត្រង់ទៀតធម្មតាខ្ញុំធម្មតារហូតតាំងពីដើមរហូតដល់ចប់ធម្មតាអញ្ចឹងងាប់ហើយបើមកកេះទៅរួចទេអត់ទេមកកេះលើចំណុះហើយបើសិនជាប្រហែលជាប្រមាណកំប៉ុងប្រហែល6,710 6,710កំប៉ុងវ៉ាណាលោកអើយ ABC ហើយអូសំជាប្រាសាទបទីស្រីមែនចាត្រូវខ្លាំងចាដូចហួរពីប្រាសាទអង្គរធំទៅនៅខាងស្ដាំដៃគេហៅខាងឆ្វេងដៃទីលានបញ្ចូលតម្រៃអញ្ចឹងនៅខាងស្ដាំដៃជាកន្លែងបូជាព្រះប្រាសាទនាង12អញ្ចឹងគេត្រូវតែខាងនឹងខ្លាំងខ្លាំងអញ្ចឹងខ្លាំងអញ្ចឹងចាអូនដាច់អញ្ចឹងមកដាច់មើលកុំសោយដាច់បានតែបងកុំសោយកុំយំលោកចាំងវ៉ាណាលោកចាំងវ៉ាមិនសូវកែទេអស់ហើយបងអរគុណណាស់ចាម៉ោង4ហើយអរគុណបងស្រីដែលសារតែចង់ឲ្យបងស្រីបកស្រាយមិបត្តិតិចចេះបកស្រាយបត្តិកវ៉ាន់ស៊ីមរៀបទេបងស្រីផ្លេចតរោបែបណាបាត់ហ្នឹងបាទកវ៉ាន់ស៊ីមរៀបឬបងអាចបកស្រាយបត្តិណាមួយបត្តិទៀតបានទេបងដើម្បីកំដរបរិយាកាសមានន័យថាបងប្អូនយើងថ្ងៃនេះជាសម្រាប់ថ្ងៃចុងសប្តាហ៍ឯដំលោកជំទាវអ្នកអង្គញា
លោកអង្ញាឬក៏បងប្អូនយើងបានឈប់សម្រាកពីការងារអញ្ចឹងតើបងស្រីអាចបំពេញអារម្មណ៍ធ្វើបង្កើតបរិយាកាសឲ្យសប្បាយមួយទៀតបានទេមុននឹងបងប្អូនប្រាប់លេខទូរស័ព្ទដែលបងប្អូនត្រូវជ្រើសរើសបាទប្តីប្រាប់លេខទូរស័ព្ទដើម្បីឲ្យបងប្អូនយើងខលដើម្បីតាក់ទងហើយនឹងចរចាគ្នាដើម្បីអត់ឲ្យទេបងខ្ញុំសូមខន្តីអភ័យទោសទៅដល់បងប្អូនទាំងអស់ក្នុងនិងក្រៅប្រទេសដោយសារអីខ្ញុំអត់បានលេខទូរស័ព្ទតាមនឹងទេព្រោះខ្ញុំជាប់រវល់ការងាររស់ស៊ីរបស់ខ្ញុំកាលណាខ្ញុំឲ្យទៅតាមនឹងគឺខ្ញុំអត់បានគេងទេបាទអញ្ចឹងខ្ញុំបើសិនខ្ញុំមាននិស្ស័យគង់តែជួបបរិយដែលខ្ញុំត្រូវការអញ្ចឹងណាអរគុណណាអញ្ចឹងខ្ញុំមិនសូមអត់បានឲ្យនៅតាមនឹងទេតែប្រាប់តែលក់សម្លៀកបំពាក់នោះណាទីតាំងទីតាំងនៅផ្សារញ៉ែបងផ្សារញ៉ែផ្សារញ៉ែចានៅផ្សារញ៉ែចាចាទៅឃើញហើយទៅឃើញហើយបងខាងស្អែកទៅជួបបណ្ដាញហ្នឹងចាចាចាបើគេឆ្លាញ់យើងពិតប្រាកដគេអាចបើកគេអាចជិះយន្តហោះពីអាមេរិកគេអាចជិះយន្តហោះពីបារាំងពីអូស្ត្រាលីឬក៏ជិះពីភ្នំពេញទៅដើម្បីតាមរកស្នេហ៍ដល់សៀមរាបហើយចាសៀមរាបកម្មស្នេហ៍មិនឯងខ្ញុំជិះខ្ញុំសៀមរាបកម្មស្នេហ៍អឺសៀមរាបកម្មស្នេហ៍ថាមាននិស្ស័យគង់តែជួបអញ្ចឹងតែលក្ខណ្ឌកៈអាយុចាប់ពី35ដល់55 55មិនប្រកាន់ថាមីម៉ាយកូន2កូន3ទេចាអូរឿងអតីតកាលវាជាអតីតកាលហើយបងខ្ញុំសូមយកបច្ចុប្បន្នអញ្ចឹងចាប់ពីអូនបងស្រឡាញ់អូនត្រូវលក្ខណ្ឌរបស់អូនរឿងអតីតកុំនិយាយចាកុំនិយាយសោះចាអូនមិនប្រកាន់ថាបងមានកូន2កូន3ទេឲ្យតែស្រឡាញ់អូនទីនេះជាប្តីរបស់អូនចាត្រូវហើយអូនក៏ជាប្តីរបស់ប្រពន្ធរបស់បងដែរចាបងបាទអូខេតើអាចសំណុំពោអាចជ្រៀងបត់អីមួយបត់ទៀតទេបងអូនស្រីដោយសារតែឃើញបងអូនដូចហត់ហើយបាទអត់ហត់ទេបងដោយសារអីខ្ញុំជួបបងឯងគឺសុបាយគេហៅថាជួបបងប្រុសគេហៅថា1000នាក់100នាក់ងាយជួបគេហៅថាជើងខ្លាំងណាអរគុណណាបងចាអូបងដូចគ្នាចាអរគុណណាបងអូនស្រីចាហីដល់បងឯងណាជួយដល់ស្រីដល់អាបាទសំជើញបត់អីបងអូនស្រីខ្ញុំជួនបងប្អូនយើងកំពុងទស្សនាផងគាត់កំពុងទស្សនាចាខ្ញុំសូមផ្ញើជូនបងប្អូនទាំងអស់គ្នាក្នុងនិងក្រៅប្រទេសស្ដាប់កំសាន្តផងដែរហើយប័ណ្ណនេះដោយសារអីខ្ញុំនៅពេញស្រាប់អញ្ចឹងខ្ញុំសូមជ្រាបប័ណ្ណនេះសូមបងប្អូនទាំងអស់គ្នាកុំគិតថាប័ណ្ណនេះជាប័ណ្ណនយោបាយឬក៏ប៉ះពាល់ទៅដល់នយោបាយឬអីដោយសារអីប័ណ្ណហ្នឹងខ្ញុំស្រឡាញ់ខ្ញុំស្រឡាញ់ហើយណាមួយខ្ញុំនៅពេញអញ្ចឹងខ្ញុំចង់ជ្រាបប័ណ្ណហ្នឹងជូនពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់បាទអីខ្ញុំមានសាសសូមគោរពជាមានសាសខ្ញុំមានសាសបងអោភ្នំពេញអើយអូបាត់នេះបាទបងប្អូនស្រីពេជ្រចន្ទាចាចាចាពេជ្រចន្ទាបងប្អូនស្រីជ្រៀងព្រោះណាបាទសូមអញ្ជើញតាបងប្អូនស្រីណាឥឡូវផ្ញើជូនទៅខាងណាខ្លះបងប្អូនស្រីសូមអញ្ជើញពិសេសផ្ញើជូនដល់បងប្អូនដែលបានចង់ជ្រើសរើសគូសកលអាយុចាប់ពី35រហូតដល់55ហើយផ្ញើជូនទៅខាងណាក៏សូមគោរពអញ្ជើញបងប្អូនស្រីណាចាចានេះខ្ញុំក៏សូមគោរពផ្ញើប័ណ្ណចម្រៀងឲ្យភ្នំពេញអើយនេះទៅកាន់ពុកម៉ែបងប្អូនទាំងអស់ការទូទាំងពិភពលោកដែលបានស្ដាប់ទាំងអស់គ្នាឥឡូវហ្នឹងចូលមើល 2K.8 ចាមុនឡើងបញ្ញូដល់ 4K តែឥឡូវរៀងធ្លាក់ដោយសារអីយើងរៀងយូរហ៎បងចាអញ្ចឹងសូមគុំគិតថាខ្ញុំច្រៀងប័ណ្ណនេះទៅកាន់បងប្អូនដែលថាប៉ះពាល់អីមិនមែនទេដោយសារប័ណ្ណនេះខ្ញុំស្រឡាញ់ហើយប័ណ្ណផ្សេងៗខ្ញុំមកចាំប្រូអញ្ចឹងសូមពុកម៉ែបងប្អូនទាំងអស់កុំប្រកែកប្រកាន់ហើយសូមផ្ញើទៅដល់បងបងដែលខាងកងទ័ពគ្រប់ខាងកងសពើខេមរៈចាភូមិខាងព្រះចាតកបីព្រះវិហារចាទាំងអស់ត្រែងញ៉ាជូនដល់បងបងកងអង្គរៈចាញ៉ាជូនដល់កងយុទ្ធពលខេមរៈភូមិចាផ្ញើជូនទៅដល់បងបងប៉ូលីសចរាចរណ៍ចាអូខ្ញុំចង់និយាយពិសេសគឺបងបងប៉ូលីសចរាចរទាំងអស់ខ្ញុំស្រឡាញ់ពួកគាត់ណាចាមែនចាខ្ញុំសូមផ្ញើប័ណ្ណនេះដល់ជាក្តីគោរពមែនទែនដោយសារអីខ្ញុំក៏ពួកគាត់ណាពេលខ្លះភ្លៀងផ្គររន្ទះ
ភ្លៀងក្តៅមិនក្តៅគាត់ឈរមើលប្រជាពលរដ្ឋជួយសម្រួលចាអូខ្ញុំអណិតខ្ញុំនិយាយតាមត្រង់អញ្ចឹងបងដែរបងក៏អណិតដែរចាអណិតបងសុំដាច់មួយទៀតបងស្រីមុននឹងជ្រៀងជួបខ្ញុំធំកម្មចាអូអើយនេះចាំបន្តិចតោះចាំទៅហើយខ្ញុំចាក់មួយបាត់នេះខ្ញុំជូនបង5កំប៉ុងជាការរាប់អានបាទបាញ់ហើយអូនតាអូនសុំដាច់មួយហ៎ចាចាប់បាត់នោះសិនដាក់មួយសិនអត់ទេចាប់បាត់នេះសិនចាប់បាត់នោះសិនអូខេអរគុណបាទរាប់មកប៉ណ្ណេះស្រឡាញ់ប្រិយចរាចរដូចបងដែរអត់ទេថាបងជួយចិត្តគាត់ធ្វើការចាបាទឥឡូវសុំអញ្ជើញទៅបងរាប់ជូនណាបាទ1 2 3អូភ្នំពេញអើយបីជាណាំនឹកអ្នកគ្មានស្បយក្នុងអរាខ្ញុំក្លៀនពីនាងចិនខ្ញុំក្លោយផ្សោខ្មាំងប៉ណិនចេតនាអ្នកហើយនឹងខ្ញុំខ្ញុំក្លៀនអ្នកចេញទៅអរាចូលក្តៅសំដៅសងសងចន់អ្នកសមបញ្ជាងពីតាំងចិនខ្ញុំទៀតទៀតទៀតសិរាមនភ្នំពេញដងប្រលឹងជាទីស្នេហាបីឆ្នាំក្លោយផ្សាដែលនាងរក្សាបានប្រវន្តល្បីល្បាញអង្អាចឆ្លាតនាងរក្សាអើយបានដួងប្រលឹងខ្មៅធ្លាប់មានប្រវន្តល្បីល្បាញក្នុងលោកដែរប្រលឹងជាតិខ្មែរស្ថិតស្ថេរគង់វង្សជ្រកក្រោមលំទង់ប្រាសាទអង្គរអើយស្ថិតស្ថេរគង់វង្សជ្រកក្រោមលំទង់ប្រាសាទអង្គរអើយអោភ្នំពេញអើយខ្ញុំជួបនាងវិញហើយទង់សោខ្ញុំបានសប្បាយអោដួងប្រលឹងអើយភ្នំពេញអើយអើយភ្នំពេញអើយចាសសូមអរគុណតោះអរគុណចាអរគុណច្រើនបងបងបងបានកែវមិញចា5កែវ5កែវហ៎ចាចាខ្ញុំសូមសូមផ្ញើជូនបងប្អូនសិនចាសូមផ្ញើជូនបងប្អូនទាំងអស់គ្នាចាស្អកកឲ្យសូមខន្តីភ័យទោសផងណាបងប្អូនណា3កែបានណាអូនឯង3បានហើយសូម3កែបានណាបងស្រីលាគាត់សិនណាបាទលាសិនណាឥឡូវសូមអរគុណបងប្អូនទាំងអស់គ្នាខ្ញុំបាទក៏សូមខន្តីភ័យទោសពីសំណាក់អេដាមបាទលោកជំទាវអស់លោកលោកស្រីនាងកញ្ញាពិសេសគឺយើងកំពុងតែមានគេហៅថាប្រទេសជាតិយើងមានសុខសន្តិភាពពេញលេញអញ្ចឹងប្រជាពលរដ្ឋមានសិទ្ធិសេរីភាពបាទហើយក៏សូមបាទអរគុណបាទទាំងអស់គ្នាផងដែរពិសេសគឺយើងផឹកស៊ីក្រមដំបូលសន្តិភាពបើគ្មានសន្តិភាពក៏យើងមិនអាចបានជួបបងស្រីដែរចា៎ចា៎បាទយើងផឹកស៊ីក្រមដំបូលសេរីភាពបាទហើយចឹងទៅក៏
សូមឲ្យសុខសប្បាយទាំងអស់គ្នាអញ្ចឹងមានន័យថាក៏សូមអរគុណទាំងអស់គ្នាបងប្អូនរាល់ការនិយាយលេងខុសឆ្គងអីក៏ប៉ុន្តែនេះក៏ជាចំណីអារម្មណ៍ចំណីចក្ខុសប្បាយសប្បាយនៃចុងសប្តាហ៍បាទពេលនេះខ្ញុំបាទសានមន្តធឿនជាមួយនឹងបងអូនស្រីរក្សាបាទដែលជាមីម៉ាយតកែកៅអៅគីបបាទនៅលោកនំសាញ៉ែណាចាសៀមរាបបងសៀមរាបបាទសៀមរាបដែលបានបងប្អូនបានចំណាយពេលវេលាដ៏មានតម្លៃក៏សូមលំអរកាយគ្រប់លៀតតែប៉ុណ្ណេះបាទហើយសូមកាមេរ៉ាមេត្តាហើយបងស្រីមានអីនិយាយចុងក្រោយបន្តិចបាទសូមអញ្ជើញមានអីនិយាយទៅកាន់បងប្អូនជនរួមចិត្តយើងបាទសូមជួយចា៎នាងខ្ញុំអត់មានអីច្រើនដូចជាបងមន្តធឿនទេពួកខ្ញុំអត់សូវចេះញ៉ៃអញ្ចឹងនាងខ្ញុំជាចុងក្រោយក៏សូមតាប្រសិទ្ធពរជ័យទៅដល់ពុកម៉ែបងប្អូនទាំងអស់ក្នុងនិងក្រៅប្រទេសសូមជួបតែសំណាងល្អពិសេសសុខភាពល្អទាំងអស់គ្នាកាលណាយើងមានសុខភាពល្អយើងប្រកបការងារមុខរបររកស៊ីអីក៏បានទទួលជោគជ័យទាំងអស់គ្នាហើយនាងខ្ញុំក៏សូមផ្ញើជូនដល់បងបងដែលខ្ញុំនិយាយថាគាត់មានមុខងាររាជការដែលគាត់បម្រើប្រជាពលរដ្ឋទាំងអស់សូមឲ្យពួកគាត់សំណាងល្អចាទាំងបងបងកងទ័ពបងបងចរាចរសូមឲ្យគាត់ជួបតែសំណាងល្អពិសេសឆ្នាំនេះឆ្នាំថ្មីនេះថ្ងៃនេះខែនេះសូមឲ្យគណៈរដ្ឋមន្ត្រីរបស់នាងខ្ញុំជាប់ពួកខ្ញុំស្រឡាញ់ស្រឡាញ់ទេគណៈបកប្រជាជននិយាយចំយើងត្រង់ហ្មងចាបាទអរគុណបងស្រីទាំងអស់គ្នាប៉ុន្តែយើងក៏ព្រិចទៅបោះឆ្នោតណាចាខ្ញុំបោះតាបងបោះឆ្នោតថ្ងៃទីប៉ុន29ចាប៉ុន្តែថ្ងៃទីប៉ុនគេមកឲ្យផឹក ABC ថ្ងៃ28ថ្ងៃ28ចាចា28 29 28 28គេដល់ញ៉ាំបាទពួកអីយើងផឹកឡើងត្រូវទៅបោះឆ្នោតគ្រប់គ្នាបោះឆ្នោតអើយអរគុណយើងធ្វើជាប្រជាពលរដ្ឋដល់ល្អហើយបើយើងធ្វើជាប្រជាពលរដ្ឋដល់ល្អយើងមានឋានៈដឹកនាំដល់ល្អឃើញអីឃើញសុខសានអត់ហ្នឹងថ្ងៃបាទចាបាទអរគុណបងស្រីហើយបងក៏សូមថ្លែងអំណរគុណចំពោះបងស្រីដែលបានចំណាយពេលវេលាដ៏មានតម្លៃហើយឆ្លៀតគេហៅបង្កើតបរិយាកាសឲ្យបងប្អូនយើងសប្បាយរីករាយនៅចុងសប្តាហ៍រស់ក្រោមនឹងបលសន្តិភាពរស់ក្រោមនឹងបលសេរីភាពចា៎ហើយក៏អរគុណទាំងអស់គ្នាបងប្អូនសូមមេត្តាពេលនេះខ្ញុំបាទយើងខ្ញុំអេដាមចាងវាងកសែតសានមុនធឿនរួមជាមួយនឹងបងស្រីរក្សាក៏សូមលំអរកាយគ្រប់លាមួយឃ្លីបនេះសិនបើស្អាតខ្ញុំមានភារកិច្ចបាទទៅចោមចៅដើម្បីធ្វើសេចក្តីរាយការណ៍ព័ត៌មានមួយទៀតបាទសូមអរគុណសូមជម្រាបលាបាទ